นี่อุดมชนัยลูกชายเพรุ่นปัตตานีท่านลูกมันบ้านขบคิดจมวิจันมันพลานพอประโยชน์กัมพูชีสหรัฐอเมริกานายน้อมกรมหุ้นนังวินิจกันอเมริกเอาไปปรองประโยชน์มนังบรรดาต้นวินิจกในกัมพูชีจากกัมพูชีสำหรับอัลเฟอร์ปิธีศาสนาหนังกรรมวิธีเซนเซนแบบศาสนาคณะกระทรวงเทศจอประกาศในเตปิธีบางอาชีพกรรมคลับกรรมสร้างโรงกระซ่ากรบประเพณจนรองรู้ในแต่รุ่นทดจัดขนมประตะก้ารถจวนเคลียร์สลับรบรอยเนี่ยในกอล์ฟเวกการปีดับมวยชนะมุ้นรวมนั่งปอดมีเซนเซนมวยจำนวนตีจากจะมาต่อแต่เตียนนี่เนี่ยเข้ามาสุดเทนี้สมจุนปอดมีแตงลูกปืนสระจารุนันนิงทิติเมตรีดำนางคณะปักการดำนัดปฏิกรรมทางการดักตอนกรรมระบบกระทรวงรัฐนาเกียอเมริกเลือกมันตรจวนขั้วกัมพูชีปีรุ่มนู้มันชลบัญชังกาปนุไลก็ปัญตารัฐบาลก็ขมิ้นมอมน้องเสือบังเกตกะในปุกรลุยแปะป้อนนั่งมันตรถึงหนุกไหนมันตรจวนขั้วปะประชังดังน่ะศึกษาสายชื่อโจทานนี่คือจะกะระในอำเภอปุกรลุยทุนโกได้ปะป้อดำหมกมอดดังพาประชาชีพโดยชนะรัฐบาลกัมพูชีก็แต่เสือบังเกตนั่งบัญชีเรื่องนี้อบานชวาจากปีรัตเทนิวาชันตันลุตินสักการะริกาปอนมินีระบบใบกระปะหนึ่งเหมือนเสื้อบังเกตการในโป๊ะระลุยเปียปอนหนึ่งมอนไทยโยเทียจนกระปูปีรูปคือลูกเทียวิ้งหนึ่งลูกจ้างพิรันโนลัยตู้ใบเจียกระทรวงรัฐนาเกียอเมริกาเคยท้าดอมสไนป์กายบนแต่งปีรูปนี้บ้านประพัดอำเภอโป๊ะระลุยตรงเทียทมขนมกลมรงอาภิวัตมูลฐานทรัพย์เรียมอย่างน่ากระดอยมอนไทยจนกระปูหนึ่งจีเนนอมเปียกระปะกันอำนาจลูกสองไอสานทลายเนื้อไทยที่ดำมวยวิชกาธาตอนนักการระบบกระทรวงรัฐนาเกียอเมริกาเริ่มมนตรีกรรมปัจจัยนี้คือจีรังดาดาดาลนั่งทเวลังได้คว้ามูลฐานลูกมันเจ็ดทารทับพิบาลมันไอเสื่อมเกิดการในเจ้าประกันแบบในบ้านลอยดารับนากระทรวงรัฐนาเกียมฤกเหมือนบ้านบางไฮพอตั้งเริงมอมดีรับทับพิบาลลูกมีครูการหมดจับนะมันเจ็ดแต่ลือเกิดทาเอาเออแต่เธอนอนตะคัดไปเรียนนอนตะคัดลังคนเทียนมันลงเตะมายังยมโยธาสู้เนี่ยเจ้าวิ่งสู้เนี่ยดักตอนกรรมวิ่งจะบาดตรงนากับมรดนาไอ้ได้เราเคยเนี่ยไอ้จะสามเมียนประมาณไอ้ได้ทาเกย์ปุกอ่ะลุยได้ทาเกย์ลุยลุยประมาณไอ้เราดอกดักตอนกรรมนั่งยมธาบอสนาเจียอัดเมียนระบายกาจะบาดด้วยที่สู้รัตนาเกียมริเตบางเกรกาดักตอนกรรมนั่งวิ่งอัดเปิดเตะอัดจะบาดด้วยเธอสมานสมานตัวจียานาในเปิลวิทยุอัสซิไรสูทาตาทับพิบากรรมปจีหนึ่งเจ้าต้องสถานทูตสหรัฐอเมริกในพนมเปญดับใบชนะสมพอตังแต่งหลายปีกระทรวงรัฐนาเกียอเมริกได้รักอดลูกสองไอซันในเยธาลูกเหมือนไอชลายจำนวนทับพิบาบานเตวิทยุอัสซิไรบัมจีเยี่ยมเจ้าต้องเตยประเทศอังกฤษเพียมเนียนอมเปียทับพิบาลูกภายสิบพันหนึ่งประเทศอังกฤษเพียมประชังอำเภอปุกระลุยลูกอมยันเตียงดับใบซาซูอัมปีเรื่องนี้ได้ตายตัวสับโจลปมเมียนเนตตัวตุจิยานาลูกสาวอิสานาอังทาตนกรรมทำไมจังกรอยเริ่มเหมือนไตรกรรมปัจจัยนี้หนึ่งเหมือนปะปอลดาวตำแหน่งตำแหน่งกรรมปัจจัยอเมริกโนเตปฏิกรรมมรดกคณะปะการอำนาจนี้ทเวลางกลายเป็นกระทรวงรัฐนาเกียอเมริกมันประปรายฉบับสากล global มันสกีดัตตนกรรมเหมือนไตรโยเทียจนขั้วกรรมปัจจัยปีเนี่ยคือลูกชายเพรินอาแก่นยุในอาแก่นยุกทานสัมภาระประชากรเตในกระทรวงการเปียจีดหนึ่งลูกเทียวิงอาแก่เมย์เป็นเจียการรองกองยุทธพลแคมระผมมินนึกเจียเมย์เป็นเจียการกองตบเชิงตึกตนกรรมนี้รวมมีการบังคับทรัพย์สมบัติดาลปุกเกอไอมีในสหรัฐอเมริกพร้อมเตียงการรัฐบัตรเทตกาเหมือนไอปุกเกหนึ่งสมาชิกกรมกระทรวงสาธารณสุขเงียบบังการระบาดปุกเกเหมือนไอทวดดำน้ำมักจ้อนจากในสหรัฐอเมริกบานตอนกรรมนี้ก็ห้ามปราบเหมือนไอจนเจียดหรือกรมหุ้นอเมริกันแต่งอ๋อร็อกซี่หรือทวดปฏิบัติการใส่ประแปะปอนได้พร้อมหรือได้ประหยัดจะมุ่ยมันประโยชน์เทียดแต่งปีรุ่งในลายวิทยุอัสซิสไรมันไอเตะตรงลูกชายเพรินหนึ่งลูกเทียวิ่งดับไม่สมการชลายต่อเพรินในบ้านเต้นในท้ายที่ดับมวยวิชกาจุ่มไว้หนึ่งเรื่องนี้มันใจจนขบวนคณะป้าสังกุลจีดลูกอมสมานก้มเท้ากาดัตตนกรรมระบบสารอเมริกแต่เริ่มมันใจกรรมปจีดได้ประพฤติอำเภอปุกระลุยรวมลบสตรีมนุหนึ่งบอมพลายประเจี๊ยทับตายลูกชื่อท่าตนกรรมระบบอเมริกเริ่มมันใจกรรมปจีนี้ทเวลางดอยมีนพอตางครบกรอนหายสารอเมริกหนึ่งปุ่งริตตนกรรมนี้มันทายมติดนึกให้ขังหมกยังสังคมพองได้ท่าอเมริกาดักตอนกรรมมันแทนเตี้ยโดยบับ global magnitsky act ทำไมดักตอนกรรมตัวเลือกนักนักน้อมรัฐบาลระบบกองทุนเป็นมันแทนเตี้ยทำไมเอาปุ๊กเก้มันชกการบริษัทอำเภอปุกรลุยนั่งเงี่ยมกเล่าประชีพปฏายนั่งการกรุบเสริมมนุษย์เราเป็นกระทรวงรัฐนาเกจิตอเมริกาเราเคยท่าในชั่นปีป้อนมาเผยในชั่นปีป้อนมาเผยมวยลูกเจ้าเพรินบานร่วมกับนักเก่งจำนายปีศกรรมเพียบเปรย์ป้อนการสั่งสองนังใกล้ลำอปาริเวนนึงอาเกียนนั่นดับบอลกับพงพายกองทัพยังตึกเลยพินิจเตี้ย
ลูกชายเพรินลูกเตียวิ้งนั่งมนตรีรัฐาภิบาลกัมพูชีดอกไตเตี้ยก็ตำหนงเชียบานร่วมกับนักเทนีบอมปองทลายดามในการสั่งสองกายลำอป้าเดวินนั่งอากีกับปงพายกองตอบเชียงตึงเรียมหายปวกเก๋ตัวตัวบานพอลประหยัดดอยตอลปีกมรงถึงหนูกระทรวงรัฐนาเกจิตอเมริกาดังติดท้าลูกเตียวิ้งในลูกชายเพรินมิ้นกมรงกายใจลุยเทนีปีท่าวิกาด้านปวกเก๋บานเกงยกปีกมรงกายลำอกับปงพายกองตอบเชียงตึงเรียมวิทยุอัสจิไรบันเชียร์เยี่ยมแต่เรามันใจกระทรวงการพิจิตรหลบเตี๋ยบังหนึ่งเนื้อนมเปียกกระทรวงนี่คือหลบชมสุดจีดดำใบสู้อัมพีปอร์มีในได้แต่โทรศัพท์โจ้ผมมีในตะตัวแต่เราหนังปัญหานี้เนื้อศึกษาชราเชียวในวิทยสถานขมายสำหรับสหประชาบัติการหนังสอดแต่เพียบลูกวันบนนายโยธาจนกรรมทำไมเลิมมันใจกรรมปิจิตรนี้มีแหล่งคณะเชียร์ปัญหาผมสร้างนโยบายพองนั่งเชียร์เรื่องพลอยจับพองลูกปัญโยธาผมสร้างนโยบายคือจำนวนเชียร์สารอเมริกดังท้ามันได้โยธีกายบนอย่างพิรุณีจีนได้ตัดตัวเขาใจพวกขนมกาอาภิวัตมูลฐานตอบจึงตึงเรียมที่ได้มีการบารมีวัตมีนกองตอบจันในกัมพูชีจำนายปัญหาเพลย์ฉบับวิ้งลูกท้าสระอเมริกบ้านกับนัดตื้อได้ขนมกาดาต้นกรรมประชังหนึ่งจนปกระลุยนึ่งรุมลบสตรีมโนทุนโนในตูเตียงไปพบโลกทุกชิ้นนั้นละวันบนนัดลายท้าต้นกรรมระบบสระอเมริกนี่ก็เชี่ยวประหยัดสำหรับท่าพิบากัมพูชีขนมกาชาวจีนเรามันได้ประพฤติอำเภอเข้าฉบับได้ลูกโยธารัฐบาลกูแต่เสริมองเกตการในนี้ให้บานเป็นลิงดำไม่เลี้ยงจุ่มเรียกมันเติลสงสัยถึงหลายนึ่งบังหันถารัฐบาลยกเจ็ดตุลาคมพวกขนมกาประยุทธ์ประชังนึ่งอำเภอปุ๊กระลุยยืงจีเนตบาลเกย์จอดประกันจิมไซการมาจีรบามันมีการชลายตอบนาตามแบบแหลกนะ professional ดีให้ตกเรื่องนึงเจ้าวีบังหันถ้าหัดโดยเจริญนึ่งวิการมีนปิดแมนให้อธิปีบังหันปีการมันตัวคอเตอร์พอได้บอกรถทางบาลการนะบัตรสัญญาเกย์ออยดมรอยถ้าไอ้มีนอำเภอโคชบาพายยืงมันชี้ยิมก็ขกายเมื่อเรื่องนึงที่เวทเวอบกบดรถทางบาลการมาจีนนึงหัดโดยเจและบังเราต้องเบอร์มาอย่างแต่เวทเวอปะปอลเราพอประโยชน์จีต่างมูลร้อยเรื่องนั้นคือเจ้าแต่ละบกกลแต่มีการประเปิดปกลุยก็ทำค่ายวิชาชั้นนำปีป้อนมาภายมวยมันใจจนปวดหนึ่งเมชมวยแกระในระบบโลหิตสายสำหรับพรามในหายดาบ้านตัวรองต้นกรรมของเกาะทรัพย์สมบัติหนึ่งรัฐบัตรทัตกาปีสหรัฐอเมริกกลายปีสมัยจนปลอสมัยจักรกรมกรุซาหนึ่งกรมหุ่นระบบปุกเกย์ก่อรองต้นกรรมปีสหรัฐอเมริกได้หายขนมนู้ก่อเมียนเตียงกรมหุ่นครุกรองได้รถอำนาจจันชมวยยุติจีแล้วกำปองแต่อานวัตกำรงขนาดทมหนึ่งแคดเกาะก้องพองได้ตามระยะการด้านต้นกรรมเริ่มมันใจโยธีจนปวดกำปีปีรุปดาลเปียปอนหนึ่งอำเภอปุกระลุยทนทนในปีนี้สหรัฐอเมริกบานประกาศชี้จำฮอธาอเมริกประกาศชัดจำพวกประหลัดขมายหนึ่งบ่มนองปรัชนาระบบปุกเกดำใบซอกสันได้เพียบรงเรืองประเทศทับไตหนึ่งอนาคตประกอบด้วยสมัทโธจำมวยแค่นี้สหรัฐอเมริกประกาศจำพวกประหลัดขมายขนมก้าจำร้อยหน่อยเมียนการตะโจนเขาตรึจำพวกสกามาเพียบออกรัฐการทเวจำนวนปุกระลุยหนึ่งการรวมโลบ่มเปลี่ยนพนัยสถิมนุขยมตินสการิยาสินสไลปรัชนีวอชิงตันចលនានិងទីមេត្រីជំនាញការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកមកលើមន្ត្រីយោធាជាន់ខ្ពស់ពីររូបនៅកម្ពុជានេះអគ្គនាយកនៃអគ្គនាយកដ្ឋានសភារៈបច្ចេកទេសនៃក្រសួងការបរទេសនាយឧត្តមសេនីយ៍ចៅភិរុនបដិសេធថាលោកមិនបានប្រព្រឹត្តអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍកំពង់ផែកងទ័ពជើងទឹករៀមនៅខេត្តបរសៃអនុដោយជាការចោទប្រកាន់នោះឡើយតើនាយឧត្តមសេនីយ៍ចៅភិរមបកស្រាយដូចម្តេចខ្លះចំពោះការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ក្រុមគ្រួសាររបស់លោកបែបនេះចាសសូមលោកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាយកទីមេត្រីសហរដ្ឋអាមេរិកណែនាំប្រាប់ក្រុមហ៊ុននិងវិនិយោគិនជនជាតិអាមេរិកឲ្យប្រុងប្រយ័ត្នមុននឹងបដាក់ទុនវិនិយោគលើវិស័យប្រកបដោយហានិភ័យខ្ពស់មួយចំនួននៅកម្ពុជាការណែនាំនេះធ្វើឡើងនៅក្នុងសេចក្តីជូនដំណឹងរបស់ស្ថានទូតកាលពីថ្ងៃទី10ខែវិច្ឆិកាស្របពេលដែលសហរដ្ឋអាមេរិកប្រកាសដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនិងរដ្ឋបិតទឹកថាការលើមន្ត្រីយោធាជាន់ខ្ពស់កម្ពុជា២រូបគឺនាយឧត្តមសេនីយ៍ចៅភិរុនអគ្គនាយកនៃអគ្គនាយកដ្ឋានសភារៈបច្ចេកទេសនៃក្រសួងការបរទេសនិងនាយឧត្តមនាវាទេវិញមេបញ្ជាការកងទ័ពជើងទឹកជាវិស័យប្រកបដោយហានិភ័យខ្ពស់ទាំងនោះរួមមានវិស័យហិរញ្ញវត្ថុអចលនទ្រព្យកាស៊ីណូនិងហេដ្ឋារចនាសម្ព័ន្ធ
ក្រៅពីនេះស្ថានទូតក៏បានណែនាំប្រាប់ឲ្យក្រុមហ៊ុនអាមេរិកាំងប្រុងប្រយ័ត្នចំពោះការធ្វើអាជីវកម្មជាមួយក្រុមហ៊ុនសញ្ជាតិកម្ពុជាដែលអាចជាប់ពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សសត្វព្រៃនិងគ្រឿងញៀនព្រមទាំងហានិភ័យជាច្រើនទៀតនៅក្នុងវិស័យកម្មលសាលនិងឈើហូបជាស្ថានទូតសហរដ្ឋអាមេរិកណែនាំដល់ក្រុមហ៊ុននិងវិនិយោគិនជនជាតិអាមេរិកឲ្យបានយល់ដឹងអំពីហានិភ័យផ្នែកកេរ្តិ៍ឈ្មោះសេដ្ឋកិច្ចហើយនិងច្បាប់ដែលពួកគេអាចប្រឈមនៅពេលរកស៊ីជាមួយនឹងក្រុមហ៊ុននៅកម្ពុជាដែលមានជាប់ពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សសកម្មភាពឧក្រិដ្ឋឬក៏អំពើពុករលួយជាដើមជាស្ថានទូតក៏បានផ្ដល់អនុសាសន៍ថាដើម្បីកាត់បន្ថយនៅហានិភ័យទាំងនេះក្រុមហ៊ុនអាមេរិកាំងទាំងអស់គួរតែអនុវត្តនៅគោលនយោបាយនិងនីតិវិធីនៃការពិនិត្យវិច័យផ្ទៀងផ្ទាត់ហើយនឹងស្រាវជ្រាវឲ្យបានម៉ត់ចត់មុននឹងសម្រេចវិនិយោគនៅកម្ពុជាចាប់តាំងពីឆ្នាំ2017រហូតមកដល់សប្ដាហ៍កម្ពុជាជាប់ឈ្មោះក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នៅលើពិភពលោករបស់អង្គការអន្តរជាតិឃ្លាំមើលអំពើលាងលុយកខ្វក់ឈ្មោះក្រុមការងារហិរញ្ញវត្ថុជាក្រោយមកស្ថាប័នហិរញ្ញវត្ថុរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏បានដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលនៃក្រុមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នេះដែរសហរដ្ឋអាមេរិកក៏បានហាមប្រាមមិនឲ្យជនជាតិឬក៏ក្រុមហ៊ុនអាមេរិកទាំងអស់រកស៊ីឬក៏ធ្វើប្រតិបត្តិការសាច់ប្រាក់ពាក់ព័ន្ធដោយផ្ទាល់ឬប្រយោលជាមួយបុគ្គលកម្ពុជាទាំងនេះនោះឡើយជាសហរដ្ឋអាមេរិកចាត់ទុកអំពើពុករលួយកំពុងរីករាលដាលខ្លាំងនិងចាក់ស្រេះនៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washingtonជាវត្ថុអសីស្រ័យផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចารย์លោកអ្នកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីពាក់ព័ន្ធនឹងសកម្មជនគណៈបកសង្គ្រោះជាតិ2នាក់ដែលអាញាធរថៃបានចាប់ខ្លួនបញ្ជូនទៅឲ្យរបបក្រុងភ្នំពេញមន្ត្រីគណៈបកសង្គ្រោះជាតិនិងមេធាវីការពារក្តីឲ្យដឹងថាបច្ចុប្បន្នពួកគេត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរតាំងពីថ្ងៃទី10ខែវិច្ឆិកាជាមន្ត្រីសិទ្ធិនោះអន្តរជាតិថ្កោលទោសចំពោះទង្វើរបស់រដ្ឋាភិបាលថៃនិងកម្ពុជាថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះរបស់អ្នកស្រីសុជីវីតុលាការក្រុងភ្នំពេញបានសម្រេចឃុំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិ2រូបគឺលោកវឿងសំណាងនិងលោកវឿនវាសនាហៅក្រញូងព្រៃឡង់នៅក្នុងពន្ធនាគារព្រៃសរឬម.1ជាបណ្ដោះអាសន្នដោយមិនទាន់បានជួបគ្រួសារនិងមេធាវីការពារក្តីនៅឡើយទេមេធាវីការពារក្តីឲ្យសកម្មជនទាំងពីរគឺលោកសំសុគង្គប្រាប់វិទ្យុអាស៊ីសេរីថាលោកទទួលបានការពឹងពាក់រួចហើយប៉ុន្តែលោកនៅមិនទាន់បានចូលជួបកូនក្តីទាំងពីរនាក់នៅក្នុងពន្ធនាគារនៅឡើយទេលោកឲ្យដឹងថាតុលាការក្រុងភ្នំពេញបានចោទប្រកាន់អ្នកទាំងពីរពីបទរួមគំនិតក្បត់និងបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី10ខែវិច្ឆិកាពួកគាត់ទាំងពីរនាក់ដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួនហើយនឹងបានបញ្ជូនមកប្រទេសកម្ពុជាហើយពួកគាត់នឹងត្រូវបានតុលាការក្រុងភ្នំពេញនឹងសម្រេចឃុំខ្លួនពួកគាត់ទាំងពីរនាក់នៅក្នុងពន្ធនាគារម.1នៃពន្ធនាគារព្រៃសរកាលពីម្សិលមិញថ្ងៃទី10ខែ11ឆ្នាំ2021នៅពេលដែលសមត្ថកិច្ចបញ្ជូនគាត់មកដល់តុលាការក្រុងភ្នំពេញនឹងគឺពួកគាត់បានណែនាំតុលាការមិនទាន់ឆ្លើយសំណួររបស់ចៅក្រុមជាប់សួរទេហើយសូមលើកពេលឆ្លើយសំណួរនឹងទៅពេលក្រោយហើយគាត់សុំពេលដើម្បីស្រោបមេធាវីការពារក្តីឲ្យជូនពួកគាត់លោកវឿងសំណាងនិងលោកវឿនវាសនាគឺជាសកម្មជនគណបក្សសង្គ្រោះជាតិដែលរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃនិងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬហៅកាត់ថា UNHCR
អាជ្ញាធរថៃបានចាប់ខ្លួនសកម្មជនទាំងពីរនៅក្នុងពេលកំពុងធ្វើដំណើរនៅទីក្រុងបាងកកកាលពីល្ងាចថ្ងៃទី8ខែវិច្ឆិកានឹងបានបញ្ជូនទៅឲ្យអាជ្ញាធររបបលោកហ៊ុនសែនកាលពីថ្ងៃទី9ខែវិច្ឆិកាទោះបីជាមានការជួយអន្តរាគមន៍ពីមន្ត្រីនៃឧត្តមស្នងការអង្គការសហប្រជាជាតិក៏ដោយសមាជិកគណៈបកសង្គ្រោះជាតិលោកអឿនរិទ្ធដែលកំពុងតែភៀសខ្លួននៅក្រៅប្រទេសដែរនោះថ្លែងថាគឺជារឿងសោកស្ដាយដែលអាជ្ញាធរថៃមិនបានបំពេញកាតព្វកិច្ចក្នុងការការពារជនភៀសខ្លួនតែបែរជាចាប់បញ្ជូនសកម្មជនគណៈបកសង្គ្រោះជាតិទៅឲ្យអាជ្ញាធរកម្ពុជាយកទៅឃុំខ្លួននៅក្នុងពន្ធនាគារទៅវិញទន្ទឹមគ្នានេះលោកក៏ព្រួយបារម្ភពីការប្រើហិង្សាឬទារុណកម្មលើរាងកាយរបស់សកម្មជនទាំងពីរដែរនៅក្នុងពេលឃុំខ្លួនបណ្ដោះអាសន្ននោះទោះជាយ៉ាងណាលោកអឿនរិទ្ធឲ្យដឹងថាគណៈបកសង្គ្រោះជាតិបានតាក់ទងសុំអន្តរាគមន៍ពីឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជារួចហើយដើម្បីជួយតាមដានករណីនេះខ្ញុំគិតថាជាការរំលោភសិទ្ធិជនភៀសខ្លួនណាពីព្រោះជនភៀសខ្លួនយោបាយគួរតែត្រូវបានការពារដោយច្បាប់អន្តរជាតិដែលប្រទេសថៃក៏គាត់ទទួលឲ្យមានទីតាំងអង្គការសហប្រជាជាតិដើម្បីទទួលជនភៀសខ្លួនពីជាការរំលោភសិទ្ធិដែលគួរឲ្យសោកស្ដាយបំផុតដែលអាជ្ញាធរថៃបានធ្វើរបៀបនេះដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សជាខ្លាំងបាទតើតើករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿននិងអ្នកនាំពាក្យអយ្យការអមសាលាដំបងរាជធានីភ្នំពេញលោកផ្លង់សុផលបានទេនៅថ្ងៃទី11ខែវិច្ឆិកាវិទ្យុអាស៊ីសេរីក៏មិនអាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានដែរប៉ុន្តែលោកបានប្រាប់កាសែតក្នុងស្រុកយ៉ាងខ្លីថាអាជ្ញាធរពិតជាបានចាប់ខ្លួនសកម្មជនទាំងពីរនាក់ដោយសារតែមានដីកា2តុល្លារការអញ្ញាធររបបលោកហ៊ុនសែនបានតាមចាប់ខ្លួនលោកវឿនវាសនានិងលោកវឿងសំណាងនេះដោយសារតែពួកគេទាំងពីរបានរិះគន់របបក្រុងភ្នំពេញឥតសំចៃមាត់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យកាលពីថ្ងៃទី9ខែតុលាលោកវឿនវាសនាបានចូលទៅបញ្ចេញមតិឬ comment នៅលើ Facebook របស់លោកហ៊ុនសែនដោយបានសរសេរកំណាព្យមួយដែលមានចំណងជើងថាហ៊ុនសែនក្បត់ជាតិដោយរិះគន់អំពីការកែប្រែច្បាប់បំផ្លាញជាតិនិងធ្វើទុកបុកម្នេញពលរដ្ឋស្លូតត្រង់ព្រមទាំងធ្វើឲ្យរលាយបាត់បង់ទឹកដីព្រៃឈើជាដើមបន្ទាប់មកលោកហ៊ុនសែនបានឆ្លើយតបវិញថាលោកត្រូវតែបដូរផ្ដាច់បំបត្តិចោលទ្រឹស្ដីនិងសកម្មភាពជ្រុលនយោបាយនេះឲ្យខាងតែបានទោះក្នុងតម្លៃណាក៏ដោយលោកបញ្ជាឲ្យខាងនគរបាលតាមចាប់លោកវឿនវាសនានៅប្រទេសថៃភ្លាមភ្លាមនោះតុលាការក្រុងភ្នំពេញបានបង្ហាញដីកាតាមចាប់ខ្លួនលោកវឿនវាសនាពីបទរារាំងដល់ការអនុវត្តវិធានការនិងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលដីកានោះចេញតាំងពីថ្ងៃទី2ខែឧសភាលើសពីនេះកាលពីខែសីហាកន្លងទៅទីប្រឹក្សារបស់លោកហ៊ុនសែនគឺលោកសុកសុក្រិតជាក៏បានស្នើសុំឲ្យអាជ្ញាធរថៃជួយទប់ស្កាត់កុំឲ្យសកម្មជនគណបកប្រឆាំងប្រើទឹកដីថៃធ្វើជាមូលដ្ឋានវាយប្រហារលើរដ្ឋាភិបាលកម្ពុជាតាមបណ្ដាញសង្គមផងដែរប្រពន្ធរបស់លោកវឿងសំណាងគឺលោកស្រីទៀងចិន្តារៀបរាប់ថាលោកស្រីនៅមិនទាន់បានជួបប្តីនិងបានដឹងសុខទុក្ខពីប្តីនៅឡើយទេលោកស្រីបន្តថានៅពេលអាជ្ញាធរចាប់ខ្លួនប្តីរបស់លោកស្រីដោយមិនបានផ្ដល់ដំណឹងបែបនេះធ្វើឲ្យលោកស្រីព្រួយបារម្ភជាខ្លាំងមិនដឹងចេះនិយាយថាម៉េចគេគាត់ថាពេលដែលគាត់មានបញ្ហាចឹងខ្ញុំជាប្រពន្ធនឹងបារម្ភចង់ដឹងទុកទុកគាត់ចឹងណាហើយចង់ដឹងថាគាត់ទៅដល់ណាហើយហើយពេលណាគេត្រូវកាត់ទោសថាឲ្យត្រូវចាញ់អីចឹងណាបងជំវិញករណីនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Fia Robertson ថ្លែងថាសកម្មភាពរបស់អាជ្ញាធរថៃនៅក្នុងការចាប់បញ្ជូនបុរសទាំងពីរនាក់ដែលទទួលស្គាល់ជាជនភៀសខ្លួនគឺជាទង្វើដ៏ហួសចិត្តនិងមិនអាចទទួលយកបានហើយជាការក្បត់ទាំងស្រុងនៃកាតព្វកិច្ចរបស់រដ្ឋាភិបាលថៃក្នុងការការពារជនភៀសខ្លួនលោកបន្តថាតាមរយៈការចាប់បញ្ជូនបុរសទាំងពីរនាក់ទៅកម្ពុជាវិញច្បាស់ណាស់ថាពួកគេនឹងប្រឈមការធ្វើទុកបុកម្នេញហើយទំនងជាមានការរំលោភបំពាននិងការធ្វើទារុណកម្មនៅក្នុងមន្ទីរឃុំឃាំងទៀតផងលោក Fia Robertson បន្តថានេះគឺជាការបញ្ជូនត្រឡប់ទៅវិញនៅក្នុងទម្រង់ជាការដោះដូរទំនិញដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតរបស់ពលរដ្ឋខ្មែររាប់រយនាក់ដែលរត់គេចខ្លួនពីការបង្ក្រាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីនេះនាំឲ្យមានការចោទសួរថាតើជាធនោមកវិញអាជ្ញាធរកម្ពុជានឹងធ្វើអ្វីខ្លះឲ្យរដ្ឋាភិបាលថៃចំពោះសកម្មជនអាវក្រហមថៃដែលកំពុងរស់នៅនិរទេសខ្លួននៅក្នុងក្រុងភ្នំពេញមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះលើកឡើងថាគ្មានអ្វីត្រូវសង្ស័យទេអាជ្ញាធរថៃពិតជាបានដឹងថាសកម្មជនគណបកសង្គ្រោះជាតិទាំងពីរនាក់គឺជាជនភៀសខ្លួន
ពីព្រោះមន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានទៅជួបពួកគេនៅមន្ទីរឃុំឃាំងសួនភ្លូដើម្បីបញ្ជាក់ពីឋានៈជាជនភៀសខ្លួនរបស់ពួកគេហើយមន្ត្រីអន្តោប្រវេសន៍ថៃក៏បានដឹងឮករណីនេះដែរហេតុដូច្នេះគ្មាននរណាម្នាក់ជឿលើពាក្យកុហករបស់រដ្ឋាភិបាលថៃដែលនឹងបកស្រាយថាពួកគេមិនបានដឹងពីឋានៈជនភៀសខ្លួនរបស់សកម្មជនទាំងពីរនោះឡើយនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាលូណានីងជាទីមេត្រីរដ្ឋាភិបាលថៃបន្តចាប់បញ្ជូនជនភៀសខ្លួនខ្មែរនៅប្រទេសថៃទៅឲ្យរបបក្រុងភ្នំពេញវិញដើម្បីផ្ដន់ទារទោសជាបន្តបន្ទាប់ករណីនេះគឺជារឿងរំលោភអនុសញ្ញាជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិដែលទាំងភាគីកម្ពុជាបានចុះហត្ថលេខាទទួលស្គាល់ចារអ្នកវិភាគលើកឡើងថាអាញាធរថៃចាប់បញ្ជូនជនភៀសខ្លួនខ្មែរទៅឲ្យរបបលោកហ៊ុនសែនម្ដងហើយម្ដងទៀតនេះគឺដោយសារតែរដ្ឋាភិបាលថៃនិងកម្ពុជាប្រើវប្បធម៌អញជួយឯងឯងជួយអញដើម្បីពង្រឹងអំណាចផ្ដាច់ការនៅក្នុងតំបន់ចាតារដ្ឋាភិបាលថៃនិងកម្ពុជាកំពុងតែជួយគ្នាទៅវិញទៅមកតាមរបៀបណាខ្លះចាសូមលោកដានីងកញ្ញារងចាំស្ដាប់នឹងទេសនានេតិវេទកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅយប់ថ្ងៃសុក្រនេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះម៉ោងនៅកម្ពុជាកុំបីអខានចាសលោកដានីងកញ្ញាអាចសាកសួរវាគ្មិនរបស់យើងឬក៏បញ្ចេញមតិយោបល់សូមលោកដានីងដាក់ទូរស័ព្ទរបស់លោកដានីងនៅក្នុងខ្ទង់ comment Facebook ឬ YouTube របស់អាស៊ីសេរីដែលកំពុងផ្សាយផ្ទាល់នៅពេលនោះក្រុមការងាររបស់យើងនឹងហៅទៅលោកដានីងវិញចាសសូមអរគុណចាលោកណានៀងអ្នកស្ដាប់ជាទីមេត្រីសកម្មជនសង្គមម្នាក់ត្រូវបានតុលាការដលែងកាលពីថ្ងៃប្រហ័សម្សិលមិញតាជួសជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលបន្តជំរុញទៅតុលាការថាគួរតែទម្លាក់ចោលការចោទប្រកាន់នៅរូបលោកក៏ប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចថាការសម្រេចបែបណានោះគឺជាឆន្ទានុសិទ្ធិរបស់តុលាការចានេះគឺជាសេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងជុំវិញបញ្ហានេះដូចតទៅសកម្មជនសង្គមយុវជនមួងសុភ័ក្របានចេញពីពន្ធនាគារនៅថ្ងៃទី11ខែវិច្ឆិកាក្រោយអនុវត្តទោសគ្រប់ចំនួនកំណត់យុវជនមួងសុភ័ក្រមានទឹកមុខស្លេកស្លាំងនិងស្គមស្គាំងក្រោយលោកជាប់ពន្ធនាគារអស់រយៈពេល14ខែទោះយ៉ាងណាយុវជនរូបនេះនៅតែបដិញ្ញាចាត់បន្តការងារសង្គមដដែលអតីតអ្នកទោសមនសិការរូបនេះរិះគន់ថាស្ថានភាពក្នុងពន្ធនាគារមានការបែងចែកវណ្ណៈហើយថ្នាំសង្កូវមិនគ្រប់គ្រាន់លោកថានៅក្នុងពន្ធនាគារមានតែថ្នាំប៉ារ៉ាប៉ាណូសម្រាប់ព្យាបាលជំងឺសពមុខប្រព័ន្ធសុខាភិបាលនេះនិយាយចំទៅទីនេះខ្សោយមែនទែនពេលណាដែលបុគ្គលណាជឿអីក៏ដោយគឺមានថ្នាំ12គ្រាប់លេបអញ្ចឹងពេលណាដែលយើងត្រូវរកថ្នាំលេបដើម្បីព្យាបាលជំងឺយើងតាក់ទងគ្រួសារពេលយើងអត់បានតំណែងគ្រួសារយើងរកថ្នាំព្យាបាលបានវត្តជោអសីស្រីមិនទាន់អាចសុំប្រតិកម្មពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសវណ្ណាបានទេនៅថ្ងៃទី11ខែវិច្ឆិកាសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនិងជាសមាជិកក្រុមការងារ100រៀលត្រីលោកមួងសុភ័ក្រជាយុវជនម្នាក់ក្នុងចំណោមយុវជនដែលត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនកាលពីខែសីហានិងខែកញ្ញាឆ្នាំ2020ដោយចោទពីបទញុះញង់ពាក់ព័ន្ធនឹងការតវ៉ាទាមទារដោះលែងមេដឹកនាំសហជីពនិងជាអ្នកឃ្លាំមើលព្រំដែនលោករងឈុនដែលមានគម្រោងទៅតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយុត្តិធម៌សង្គមកាលពីថ្ងៃទី5ខែវិច្ឆិកាក្រុមសកម្មជនសង្គម5នាក់ដែលតវ៉ាទាមទារដោះលែងលោករងឈុនត្រូវបានតុលាការដោះលែងពីពន្ធនាគារបន្ទាប់ពីពួកគេបានអនុវត្តទោសគ្រប់ចំនួននៅក្នុងពន្ធនាគារស្រដៀងគ្នានេះដែរសកម្មជនគណៈបកសង្គ្រោះជាតិលោកប៉ែនច័ន្ទសង្គ្រាមដែលជាប់ពន្ធនាគារអស់រយៈពេលជិត11ខែក្នុងសំណុំរឿងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតក៏នឹងត្រូវតុលាការដោះលែងប៉ុន្មានថ្ងៃខាងមុខទៀតដែរកាលពីថ្ងៃទី10ខែវិច្ឆិកាប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាឧទ្ធរលោកសេងស៊ីវុត ्ठा បានប្រកាសសាលដីកាសម្រេចឲ្យលោកប៉ែនច័ន្ទសង្គ្រាមអនុវត្តទោសក្នុងពន្ធនាគារចំនួន10ខែនិង20ថ្ងៃដោយឡែកទោះដែលនៅសល់3ឆ្នាំទៀតតុលាការជាន់ខ្ពស់មួយនេះអនុវត្តឲ្យព្យួរវត្តជូអសីសេរីមិនទាន់សុំការអត្ថាធិប្បាយបន្ថែមពីមេធាវីការពារក្តីលោកប៉ែនច័ន្ទសង្គ្រាមគឺលោកមេធាវីសំសុគង្គបានទេនៅថ្ងៃទី11ខែវិច្ឆិកាទោះយ៉ាងណាមេធាវីរូបនេះឲ្យសារព័ត៌មានក្នុងស្រុកដឹងថាគិតពីថ្ងៃឃុំខ្លួនកូនក្តីរបស់លោកមកដល់ពេលនេះជិតគ្រប់ចំនួនកំណត់ហើយដូច្នេះលោកថានាប៉ុន្មានថ្ងៃខាងមុខទៀតកូនក្តីលោកអាចនឹងត្រូវតុលាការដោះលែងប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់
លោករស់សុថាសង្កេតឃើញថាសំណុំរឿងទាំងនេះមានជាប់ពាក់ព័ន្ធនឹងនយោបាយច្រើនជាងការអនុវត្តច្បាប់មន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាគួរដល់ពេលតុលាការផ្ដល់សិទ្ធិសេរីភាពពេញលេញលើសកម្មជនសង្គមនិងសកម្មជននយោបាយដែលរងការចោទប្រកាន់ទាំងនោះហើយកុំឲ្យមានការជួយគឺថាជឿសុំឲ្យស្អាតតែម្ដងទេបាទពេលហ្នឹងមើលឃើញថារដ្ឋាភិបាលក៏មើលឃើញថារឿងហ្នឹងជាការអនុវត្តសិទ្ធិរបស់គាត់ណាមានតែរំលោភមានអីទេអញ្ចឹងហើយគឺថាវាមានអីថាថោចដៃខ្លៃមាត់ខ្មែរយើងធ្វើឲ្យស្អាតតែម្ដងទេបាទអាហ្នឹងតែយុរដ្ឋាភិបាលនឹងមានការល្អប្រសើរហើយមានការសាទរទៅជាតិនិងអន្តរជាតិឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការដោះលែងសកម្មជនទាំងនោះគឺតុលាការពិនិត្យជាក់ស្ដែងតាមសំណុំរឿងនីមួយៗនិងគ្មានការគៀបសង្កត់អ្នកណានោះទេអញ្ចឹងសុំកុំឲ្យយកបញ្ហាថាមានគម្រាមពីខាងក្រៅដាក់លើរដ្ឋាភិបាលទើបមានការដោះលែងអានឹងអត់មានចឹងទេបងប្អូនដែលចូលពាក់ព័ន្ធហើយបានរួចហើយទោះបីស្ថិតនៅក្រោមការត្រួតពិនិត្យឬមិនស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការក៏ដោយសូមឲ្យកែប្រែខ្លួនទៅជាពលរដ្ឋល្អដូចគេដូចឯងទៅវាអត់មានបញ្ហាទេចាប់តាំងពីអាជ្ញាធរសម្រុកចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមបរិស្ថាននិងសកម្មជនបកប្រឆាំងដាក់ពន្ធនាគារជាបន្តបន្ទាប់មកក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិតែងតែជំរុញឲ្យរដ្ឋាភិបាលដោះលែងអ្នកទាំងនោះដោយចាត់ទុកថាការចាប់ខ្លួនក្រុមសកម្មជនទាំងនោះគឺជាការគំរាមកំហែងនិងរំលោភបំពានសិទ្ធិសេរីភាពពលរដ្ឋមួយរយៈពេលចុងក្រោយនេះរបបលោកហ៊ុនសែនបានដោះលែងសកម្មជនបរិស្ថាននិងនយោបាយជាបន្តបន្ទាប់នៅពេលដែលកម្ពុជាបានក្លាយជាប្រធានអាស៊ាននិងរងសម្ពាធពីសហគមន៍អន្តរជាតិជាច្រើនមកចា៎នាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonលោកនាយកជាទីមេត្រីក្រសួងធម្មការនិងសាសនាសម្រាប់បើកឲ្យដំណើរការឡើងវិញពិធីសាសនាការជួបជុំនិងអាជីវកម្មផ្សេងៗបែបសាសនាគណៈក្រសួងទេសចរប្រកាសនីតិវិធីបើកដំណើរការឡើងវិញនៅអាជីវកម្មក្លឹបកំសាន្តរោងកសាឌីស្កូតិចគ្រប់ប្រភេទជាក្រសួងធម្មការនិងសាសនាកាលពីថ្ងៃទី11ខែវិច្ឆិកាបានណែនាំដល់ថ្នាក់ដឹកនាំសាសនានិងអង្គភាពពាក់ព័ន្ធត្រូវសហការជាមួយនឹងអាជ្ញាធរដែនដីដើម្បីបើកដំណើរការឡើងវិញនៅពិធីសាសនាការជួបជុំនិងកម្មវិធីផ្សេងៗបែបសាសនានៅតាមវត្តវិហារនិងកន្លែងប្រតិបត្តិសាសនាគឺត្រូវតែពិនិត្យបញ្ចវសង្ឃទាំងប្រសង្ឃនិងសាសនិកគ្រប់និកាយនិងអ្នកពាក់ព័ន្ធព្រមទាំងកំណត់ចំនួនអ្នកចិញ្ចូវទៅតាមការណែនាំរបស់រដ្ឋបាលរាជធានីខេត្តចាននៅទន្ទឹមនេះត្រូវរក្សាបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលរួមមានពាក់ម៉ាស់និងរក្សាគម្លាតចំណែកឯក្រសួងទេសចរកាលពីថ្ងៃទី11ខែវិច្ឆិកាក៏បានចេញសេចក្តីប្រកាសពីការអនុវត្តវិធានសុខភាពទេសចរសម្រាប់ការបើកឡើងវិញនៅអាជីវកម្មក្លឹបកំសាន្តរោងកសាននិងឌីស្កូតិចការសេចក្តីប្រកាសនោះមាន12ប្រការចែងពីនីតិវិធីបើកដំណើរការឡើងវិញនៅអាជីវកម្មក្លឹបកំសាន្តរោងកសាឌីស្កូតិចគ្រប់ប្រភេទនិងលក្ខខណ្ឌតម្រូវឲ្យម្ចាស់អាជីវកម្មអនុវត្តរួមទាំងអ្នកដែលស្នើសុំបើកអាជីវកម្មថ្មីផងដែរតាមរយៈការប្រកាសនេះក្រសួងទេសចរតម្រូវឲ្យអាជីវកម្មផ្នែកនេះត្រូវមានលិខិតបញ្ជាក់ពីការអនុវត្តត្រឹមត្រូវរបស់ខ្លួនដោយត្រូវឆ្លងកាត់ការវិតម្លៃវិធានការសុវត្ថិភាពចំនួន39ចំណុចស្មើនឹង230ពិន្ទុទៅអាចដំណើរការបានហើយបើពំនុះសោតអាជ្ញាធរអាចសម្រេចឈួរអាជ្ញាប័ណ្ណអាជីវកម្មទាំងនោះមន្ត្រីទេសចរនៅតាមរាជធានីខេត្តនឹងចេញលិខិតបញ្ជាក់នេះទៅឲ្យអាជីវកម្មណាដែលបានអនុវត្តត្រឹមត្រូវចាប់ពី 80% នៃវិធានការទាំង35ចំណុចនោះជាពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,850 នាក់ក្រោយពីមានអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់ចាក្នុងនោះ3នាក់មិនបានចាក់វ៉ាក់សាំងគិតត្រឹមព្រឹកថ្ងៃទី11ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជិត 120,000 នាក់ក្នុងនោះអ្នកដែលបានជាសះស្បើយមានជាង 110,000 នាក់ជាលោកនាយកទីមេត្រីមន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូស្នើឲ្យមន្ត្រីរដ្ឋាភិបាលជួបចរចាជាមួយនឹងមន្ត្រីរដ្ឋាភិបាលថៃដើម្បីសម្រួលឲ្យពលករខ្មែរអាចមានលិខិតឆ្លងដែនត្រឹមត្រូវដើម្បីធ្វើការស្របច្បាប់នៅប្រទេសថៃ
ចាអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូលោកអិនគុងជិតប្រាប់បច្ចុប្បន្នស្រីស្រីថាមូលហេតុដែលប្រជាពលរដ្ឋខ្មែរនៅតែប្រថុយប្រថានបន្តឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃគឺដោយសារតែពួកគេមានជីវភាពរស់នៅទីតាំងលំបាកនិងជំពាក់បំណុលធនាគារជាដើមលោកបន្តថាករណីអាជ្ញាធរថៃចាប់ឃាត់ខ្លួនពលករខ្មែរនិងបញ្ជូនត្រឡប់មកកម្ពុជាវិញជាបន្តបន្ទាប់នេះរដ្ឋាភិបាលកម្ពុជាគួរតែជួបពិភាក្សាជាមួយអាជ្ញាធរថៃដើម្បីស្វែងរកដំណោះស្រាយក្នុងរឿងនេះបើសិនជាហើយចេះតែចាប់ហើយកងទ័ពស្ថានកងទ័ពចេះតែទៅអន្តរាគមច្រើនដងច្រើនដងអញ្ចឹងខ្ញុំថាដើម្បីកុំឲ្យអន្តរាគមច្រើនដងគឺមន្ត្រីរបស់ក្រសួងការងាររបស់ខ្មែរយើងហើយនឹងខាងក្រសួងការបរទេសគួរតែចាប់ដើមធ្វើទំនាក់ទំនងជាមួយនឹងខាងរដ្ឋាភិបាលថៃដែរដើម្បីឲ្យសម្រួលឲ្យពលករយើងបំពេញបែបបទទៅបកកាងារនឹងដោយស្របច្បាប់ណាដោយសុវត្ថិភាពណាបាទជាសំណុំពររបស់មន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូរូបនេះក្រោយដែលប្រជាប្រដ្ឋខ្មែរនៅតែបន្តឆ្លងដែនខុសច្បាប់ទៅរកការងារធ្វើនៅប្រទេសថៃជាអ្នកធោះខាត់បន្ទាមានជ័យកាលពីយប់ថ្ងៃទី10ខែវិច្ឆិកាបានចាប់ខ្លួនមេខ្យល់ម្នាក់និងប្រជាប្រដ្ឋ14នាក់ផ្សេងទៀតដែលបំរុងឆ្លងដែនចូលទៅប្រទេសថៃតាមរថយន្តម៉ាក Samsung ចំនួន2គ្រឿងជាមេខ្យល់ឈ្មោះឈុំសុផុនបានសារភាពថាខ្លួនយកតម្លៃឈ្នួលដឹកមនុស្សឆ្លងដែនក្នុងម្នាក់ម្នាក់តម្លៃ1000បាតស្មើនឹងជាង120000រៀលចាប់បច្ចុប្បន្នទាំងមេខ្យល់និងរថយន្តរួមទាំងពលករទាំងអស់បានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកម៉ាឡៃដើម្បីចាត់ការបន្តតាមច្បាប់ជាកាលពីថ្ងៃទី11ខែវិច្ឆិកាមន្ត្រីស្ថានទូតកម្ពុជាប្រចាំក្រុងបាងកកបានសហការជាមួយនឹងអាជ្ញាធរថៃបញ្ជូនពលករខ្មែរចំនួន70នាក់ត្រឡប់មកកម្ពុជាវិញដែលបានឆ្លងដែនខុសច្បាប់កាលពីសប្តាហ៍មុនសមាជិកថៃក៏បានឃាត់ខ្លួនពលករខ្មែរដែលលួចឆ្លងដែនដោយខុសច្បាប់ចំនួន72នាក់និងបានសម្របសម្រួលជាមួយអាជ្ញាធរខ្មែរដោយបានបញ្ជូនមកកម្ពុជាវិញផងដែរជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចាលោកនាងជាទីមេត្រីសាលាដំបងខេត្តកំពតបានដោះលែងអ្នកសារព័ត៌មាន2នាក់ក៏ប៉ុន្តែដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការរយៈពេល6ខែបន្ទាប់ពីបានសាកសួរនិងចាប់ឃុំខ្លួន3យប់ពាក់ព័ន្ធការផ្សាយព័ត៌មានរឿងចំនួនដីធ្លីហើយនិងការចាប់ខ្លួនប្រជាពលរដ្ឋ4នាក់នៅខេត្តកំពតចាអ្នករាយការណ៍ព័ត៌មាន LSNTV 2នាក់គឺលោកសៃសុភានិងលោកអឹងធឿងត្រូវបានសមត្ថកិច្ចខេត្តកំពតចាប់ខ្លួនកាលពីថ្ងៃទី8ខែវិច្ឆិកាក្រោមបទចោទថាបានផ្សាយព័ត៌មានញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងប្រមាថចាអ្នកទាំងពីរត្រូវបានដោះលែងវិញកាលពីថ្ងៃទី11ខែវិច្ឆិកាបន្ទាប់ពីបានផ្សាយផ្ទាល់សុំទោសជាសាធារណៈដល់ថ្នាក់ដឹកនាំខេត្តរួមមានអភិបាលខេត្តកំពតស្នងការខេត្តនិងមន្ត្រីអាជ្ញាធរខេត្តផ្សេងៗទៀតនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាលោកណូវីប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថាករណីនេះគឺជាការរំលោភសិទ្ធិសេរីភាពនិងជាការគំរាមកំហែងហើយដែលធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តការងារនិងតួនាទីរបស់អ្នកសារព័ត៌មានចាអ្នកសារព័ត៌មានសរុប81នាក់បានទទួលរងនឹងការធ្វើទុកបុកម្នេញក្នុងរូបភាពផ្សេងៗដូចជាការចាប់ខ្លួនការគំរាមកំហែងការប្តឹងផ្តល់ទៅតុលាការនិងការបៀតបៀនផ្លូវភេទជាដើមក្នុងរយៈពេល10ខែចុងក្រោយនេះចាប់តាំងពីឆ្នាំ1994មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មាន17នាក់ត្រូវបានសម្លាប់ដោយសារតែការបំពេញការងាររបស់ពួកគេ
ចាត់ជនដៃដល់ក្នុងអក្រិតកម្មប្រឆាំងអ្នកសារព័ត៌មានហើយនឹងការធ្វើទុកបុកម្នេញលើអ្នកសារព័ត៌មានតែងតែរួចខ្លួនពីសំណាញ់ច្បាប់ហើយដែលនេះបង្កើតឲ្យមានជាអំពើនិទានភាពនិងប៉ះពាល់ដល់សេរីភាពសវត្ថិភាពនិងភាពឯករាជ្យនៃអ្នកយកព័ត៌មានបទសម្ភាសន៍ចាឡូននឹងជាទីមេត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនាយឧត្តមសេនីយ៍ចៅភិរុនបដិសេធថាលោកមិនបានប្រព្រឹត្តអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍន៍នៅកំពង់ផែកងទ័ពជើងទឹករៀមនៅខេត្តបរសៃអនុដូចជាការចោទប្រកាន់របស់សហរដ្ឋអាមេរិកនោះឡើយលោកអាអង្គថាលោកមិនបានទៅឃុបឃិតជាមួយនឹងប្រទេសចិនដើម្បីបំផ្លាញផលប្រយោជន៍របស់កម្ពុជានោះទេទោះជាយ៉ាងណាលោកថាលោកព្រួយបារម្ភដែលសហរដ្ឋអាមេរិកពង្រីកទណ្ឌកម្មនេះមកលើកូនកូនបង្កើតរបស់លោកដែលធ្វើឲ្យប៉ះពាល់ដល់អនាគតរបស់ពួកគេចាសសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់លោកមានរិទ្ធជាមួយនាយឧត្តមសេនីយ៍ចៅភិរុនជុំវិញរឿងរ៉ាវដែលសហរដ្ឋអាមេរិកទៅបានដាក់ទណ្ឌកម្មបង្កក់ទ្រព្យសម្បត្តិនិងរដ្ឋបិតទដ្ឋាការមិនឲ្យលោកនិងសមាជិកក្រុមគូសាររបស់លោកជន់ដីអាមេរិកដូចតទៅយើងឃើញថាថ្មីៗនេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិឬរដ្ឋបិតទដ្ឋការក្នុងនោះក្រសួងរដ្ឋាភិបាលជាតិអាមេរិកហ្នឹងបានបញ្ចូលឈ្មោះអាដាមនីអាដាមស្នៃចៅភិរុនទៅក្នុងទណ្ឌកម្មហ្នឹងដែរហើយមានការចាប់ប្រកាន់ពីខាងក្រសួងរដ្ឋាភិបាលអាមេរិកហ្នឹងថាអាដាមបានជាប់ពាក់ព័ន្ធនៅក្នុងការប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរអីនៅក្នុងគម្រោងអភិវឌ្ឍន៍កំពង់ផែកងទ័ពជើងទឹករៀមអីបើតាអាដាមឆ្លើយតបបែបណាដែរចំពោះអ្វីដែលសហរដ្ឋអាមេរិកបានចាប់កាន់ឬក៏ដាក់ទណ្ឌកម្មនេះបាទខ្ញុំមិនមានស្អីបកស្រាយឲ្យធ្ងន់ធ្ងរទៅលើការចោទប្រកាន់របស់សហរដ្ឋអាមេរិកទេតែខ្ញុំគ្រាន់តែយល់ឃើញថាពីការចោទប្រកាន់ដែលវាមិនមានការពិតឬក៏មានភស្តុតាងជាលាយលក្ខណ៍អសរជាក់ស្ដែងមកលើខ្ញុំដែលថាខ្ញុំជានាយកាធិការនៃក្រសួងការជាតិកម្ពុជាត្រូវបានប្រគល់កិច្ចការឲ្យធ្វើជាអ្នកនៃគ្រប់គ្រងទៅលើគម្រោងគេហៅគម្រោងទំនើបកម្មមូលដ្ឋានសមត្ថភាពខ្ញុំគាត់នយោឃើញថាបើសិនជាប្រទេសធំមួយដែលមានអំណាចលើសលុបនៅលើស្ថាប័នលោកហើយចេះតែបង្កើតឡើងនូវការដាក់ទណ្ឌកម្ម black list ទៅលើមនុស្សទៅលើអីនៃសម្ជាតិរបស់ប្រទេសណាមួយឧទាហរណ៍ខ្ញុំជនជាតិខ្មែរខ្ញុំធ្វើកិច្ចការដើម្បីជនជាតិខ្មែរដើម្បីផលប្រយោជន៍ខ្មែរហើយរដ្ឋាភិបាលខ្មែរនិងក្រសួងការជាតិខ្មែរបានតែងតាំងខ្ញុំឲ្យជាអ្នកធ្វើហើយដល់ពេលថារដ្ឋាភិបាលមិនសប្បាយចិត្តជាមួយរឿងនេះមកដាក់ទណ្ឌកម្មខ្ញុំហើយខ្ញុំយល់ថាខ្ញុំមិនដែលទៅបានធ្វើអីខុសទៅជីកជន់ទៅបង្កឡើងឬក៏ខុបខិតចិនលួចធ្វើអំពើពុករលួយអីចឹងថាខ្ញុំឃើញថាវាដូចជាមិនបាទអាដាមអញ្ចឹងមានន័យថាអាដាមចង់បញ្ជាក់ថាมันមានការប្រើប្រាស់ឥទ្ធិពលនយោបាយឬក៏អំណាចនៅក្នុងតំណែងរបស់អាដាមជានាយឧត្តមសេនីយ៍ទទួលបន្ទុកក្នុងគម្រោងសាងសង់ហ្នឹងគេយកចំណេញផ្ទាល់ខ្លួនដោយអ្វីដែលក្រសួងរដ្ឋាភិបាលអាមេរិកបានលើកឡើងហើយបានថាអាដាមជាមួយនឹងអាដាមនាយឧត្តមនាវីទាវិញហ្នឹងបានខុបខិតគ្នាទាញយកប្រយោជន៍ពីការសាងសង់ឬអភិវឌ្ឍអាគារនៅមូលដ្ឋានកងទ័ពជើងទឹករៀមជាមួយនឹងចិននោះទេបាទអានឹងគឺខ្ញុំយល់ថានឹងវាដូចជាមិនស័ក្តិសមវាមិនត្រូវបាទព្រោះថានៃគម្រោងនៃការសាងសង់យើងធ្វើការជជែកជាទ្វីភាគីហើយសំណងគឺថាទីសិតសឹងតែជាធ្វើការសិក្សាច្បាស់លាស់វាតម្លៃឲ្យការសាងសង់ក៏ត្រូវបានធ្វើដោយក្រុមហ៊ុនស្អីហេរញ្ញកិច្ចអីត្រឹមត្រូវចឹងហើយខ្ញុំគ្រាន់តែជាប្រធាននៃគម្រោងទេបាទក៏ជាប្រធាននៃការទូពិនិត្យទេហើយដល់ថាខ្ញុំទៅខុបខិតធ្វើដោយចិត្តឯងពីអ្នកឯកឧត្តមដែលទាវិនអានោះវាដូចជាប្រទេសកម្ពុជាវាគ្មានច្បាប់គ្មានទម្លាប់អីផងចឹងវាមិនត្រូវទេបងបាទឯកឧត្តមចឹងឯកឧត្តមអ្វីដែលសហរដ្ឋអាមេរិកគាត់ផ្ដល់ផុសតាំងមកថាឯកឧត្តមហើយនឹងឯកឧត្តមទាវិញនឹងបានបំពោងតម្លៃនៅក្នុងការសាងសង់អគារនៅមូលដ្ឋានកងទ័ពជើងទឹករៀមនឹងហើយគេយកប្រយោជន៍ពីនឹងតើឯកឧត្តមឆ្លើយតបយ៉ាងម៉េចដែរខ្ញុំសូមជម្រាបជូនចេះគឺថាការធ្វើគម្រោងការនៅលើពិភពលោកអ្នកធ្វើគម្រោងការគឺមិនដែលអ្នកណាធ្វើគម្រោងការសុក្រិតទេទីធ្វើគម្រោងការវាច្រើនតែថាធ្វើគម្រោងការវាមានលំអៀងជួនកាលលំអៀង 10% លំអៀង 20% លំអៀង 5% នេះគឺជាគម្រោងការអត់មានណាធ្វើសុក្រិតបានទេហើយយើងដាក់ទៅដល់ប្រទេសណាក៏គេកាត់ដែរនេះក៏គេកាត់គេបន្ថយគេនេះចឹងដែរឧបមាថាលើនៅកម្ពុជាតម្លៃ10រៀលឧទាហរណ៍
ទៅដល់ចិនតម្លៃវាដល់20រៀលនោះយើងទៅធ្វើមិនបានបើអប់មកសង់តាមតម្លៃចិននៅកម្ពុជាសង់តាមតម្លៃកម្ពុជាហើយខ្ញុំមិនដែលបានឥឡូវខ្ញុំទៅដកយកលុយពីប្រទេសចិនមកមិនបាននឹងខ្ញុំបំពៅតម្លៃមិនបានតែនោះត្រូវមានគណៈកម្មការទូវិនិច្ឆ័យទៀតបាទនឹងចឹងឥឡូវលោកសួរទៅអ្នកធ្វើគម្រោងការនៅលើពិភពលោកអ្នកណាដែលធ្វើគម្រោងការសុខិត 100% អត់ទេអ្នកធ្វើគម្រោងការគឺគេធ្វើវាតែតែមានលៀនហើយជួនកាលវាលុះ 10% ជួនកាលវាចុះថោកថយជាង 5% 20% ឲ្យសុខិតវាអត់សុខិតបានបាទអាដាមចោះចំពោះគម្រោងការអភិវឌ្ឍនៅតំបន់កំពង់ផែកងទ័ពជើងទឹករៀមហ្នឹងពីសំណាក់ប្រទេសចិនហ្នឹងតើអាដាមអាចជម្រាបជូនថាគម្រោងហ្នឹងចិនចំណាយលុយអស់ថវិកាប្រមាណវិនិយោគហ្នឹងហើយឆ្នាំណាជាក់លាក់ពិតប្រាកដទៅនឹងបិទបញ្ចប់ការកែលម្អហ្នឹងបាទជម្រាបជូនចេះគម្រោងការនៃការសាងសង់វាមានជម្រាបវែងឆ្ងាយណាស់បាទតែខ្ញុំមិនអាចកំណត់អំពីតម្លៃទៅថាគេនឹងចេញឲ្យបានទេបាទខ្ញុំអាចទេពីព្រោះថាវាមានជំហានរបស់វាជួនកាលខ្លះឥឡូវគេចាប់ដើមសាងសង់អីរូបជាតិជួសជុលទៅហើយអញ្ចឹងសាងសង់រូបជាតិជួសជុលដំណាក់កាលទី1រូបជាតិជួសជុលមួយយ៉ាងតិចក៏2ឆ្នាំសាងសង់អីថែរំអិលអាហ្នឹងគឺយ៉ាងតិចក៏មួយឆ្នាំជាងសាងសង់អីជំរុំជំរោកឲ្យតបដើម្បីស្នាក់នៅរៀនសូត្រអាគារសិក្សាទៅតាមបែបគេហៅទំនើបកម្មហ្នឹងគឺតាមជំនាញចឹងគេថាទៅពុកសរុបបានព្រាមគេមិនមែនឥឡូវមករដ្ឋាភិបាលអាមេរិកចាំជួយកម្ពុជាឧទាហរណ៍គាត់មិនចាប់ដើមមកឡើងថាលើខ្ញុំជួយឯងទាំងអស់លើគ្រប់វិស័យឲ្យប្រទេសខ្ញុំដែរខ្ញុំមិនអាចជំរាបជូនបានទេការដែលមិនអាចបច្ចៈជូននេះអាចធ្វើឲ្យមានការសុពិសិពលឬអាចយល់ថាអ្វីដែលកម្ពុជាធ្វើនេះវាមានភាពមួយលាក់បាំងឬក៏គ្មានបង្ហាញនៅដំណាលភាពឬក៏កណ្ដីភាពឲ្យបានត្រឹមត្រូវចំពោះបញ្ហាគម្រោងការអភិវឌ្ឍមួយចិននេះបាទខ្ញុំមិនយល់ដែរព្រោះថាទីតួថាកម្ពុជាវាប្រទេសតូចតួយហ្នឹងហើយគម្រោងការចំណាយវាមិនដែលរាប់ម៉ឺនរាប់តែលានបួន10 20លានវាអស់ហើយបាទហើយបួន10 20លានវាមិនអាចទៅផលិតអាដីនៅមូលដ្ឋានប្រើប្រាស់នឹងទលាឬក៏អីបានទេព្រោះតាមគិតទៅនោះណាហើយចាត់ទុកថាជាការគម្រាមកំហែងអានឹងខ្ញុំថាអានឹងលក្ខខណ្ឌនយោបាយប៉ះពាល់លក្ខខណ្ឌនយោបាយមិនសុខចិត្តនឹងអារិកាគ្រប់គ្រងអាដីនៅជិតស្និទ្ធជាមួយប្រទេសនឹងប្រទេសវាត្រូវជាងអានឹងបើធ្វើចឹងនោះវាបានន័យថាប្រើអំណាចខ្លួនឯងដើម្បីសង្កត់ប្រទេសតូចៗឲ្យជាអាដីនៅខ្លាចខ្លួនឯងទៅបាទក៏ប៉ុន្តែអាដាមខាងការអភិវឌ្ឍគម្រោងកំពង់ផែកងទ័ពជើងទឹករៀមតើភាគីកម្ពុជាបានធ្វើអីខ្លះដើម្បីបង្ហាញឲ្យអន្តរជាតិមិនថាតែអាមេរិកទេឬក៏ប្រទេសលោកស្រីដតីទៀតអូស្ត្រាលីអីផ្សេងផ្សេងជប៉ុនដែលជាប់ពាក់ព័ន្ធនឹងឲ្យគេយល់ថាកម្ពុជាបានបង្ហាញតម្លាភាពថាការអភិវឌ្ឍនឹងគឺធ្វើឡើងដោយស្មោះត្រង់ពុំមានចេតនាណាមួយដោយការចោទប្រកាន់ថាកម្ពុជានឹងផ្ដល់សិទ្ធិអភិវឌ្ឍផ្ដាច់មុខឲ្យចិនប្រើប្រាស់កំពង់ផែកងទ័ពជើងទឹករៀមនេះពេលអនាគតអីនឹងបាទតើកម្ពុជាបានធ្វើអីខ្លះហើយដើម្បីបង្ហាញទៅគេបាទការដែលថាយើងបានអញ្ជើញជនជាតិបរទេសអរិនៅតំណាងឲ្យប្រទេសថាប្រតិបត្តិការដូចជាជប៉ុនដូចជាកូរ៉េដូចជាអូស្ត្រាលីបារាំងអីចឹងគឺថាលោកបានអញ្ជើញទៅមើលច្រើនដងហើយទៅមើលច្រើនដងហើយថាវាមិនទាន់ឃើញមានស្អីផងហ្នឹងរហូតដល់ថ្ងៃហ្នឹងគិតចុះគិតឡើងវាមិនទាន់បានចេញជារៀងធ្វើអីផងហ្នឹងប៉ុន្តែគាត់សុំទៅមើលកន្លែងនោះគាត់ទៀមទាទៅកន្លែងនេះគាត់សុំទៅមើលកន្លែងនេះទៀមទាទៅកន្លែងនោះហើយអាកន្លែងណាគឺហើយមូលដ្ឋានរៀមបើលោកធ្លាប់នៅមូលដ្ឋានរៀមបើលោកនៅមូលដ្ឋានរៀមខ្ញុំអាចជម្រាបថាមូលដ្ឋានរៀមវាមានផ្ទះ4 10ខ្នងហ្នឹងហើយបើយើងដើរទៅទៅនេះដើរទៅទៅនោះសត្វព្រៃសត្វតែអីនេះវាមកគេបញ្ជូនទៅថាអើយលាក់បាំងចំនួនតបអីចេះចុះអីចឹងវាជួនកាលវាពិបាកចឹងណាយើងគឺការអីចឹងអានោះមកចូលបាត់ឆៃឆេវាមិនមែនចូលបាត់នៅទៅមើលទស្សនកិច្ចមិត្តភាពទេអានោះទៅជាឆៃឆេរោរឿងហ្នឹងបាទជាចុងក្រោយអាយដមក្រៅពីការដាក់ទណ្ឌកម្មដោយប្រើច្បាប់ Global Magnitsky Act ហ្នឹងមិនមែនមានតែឈ្មោះអាយដមហើយនឹងឈ្មោះអាយដមនេះអាយដមនាវីទាវិញទេក៏ប៉ុន្តែក៏ជាប់ពាក់ព័ន្ធនឹងសមាជិកក្រុមគ្រួសារសាច់ញាតិបង្កើតរបស់អាដាមដែរក្នុងនោះក៏មានកូនប្រុសរបស់អាដាមគឺអាដាមចៅភិរិតនិងអាដាមចៅពលៈតើអាដាមមានការព្រួយបារម្ភទេថាតន្តកម្មនេះអាចនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឬក៏កេរ្តិ៍ឈ្មោះរបស់អាដាមហើយទន្ទឹមនឹងនឹងអាចថាអាដាមព្រួយបារម្ភទេចំពោះការស៊ើបអង្កេតណាមួយនាពេលអនាគតបន្ថែមទៀតលើករណីអាដាមបាទបាទជាការពិតណាស់គឺខ្ញុំជានាយកជំនាញចាស់អាចនិយាយបានថាវាចាស់ទៅហើយអារម្មណ៍ខួរក្បាលស្ទេអារម្មណ៍អីក៏ធ្លាប់រៀនឆ្លងកាត់នយោបាយជាច្រើនអាចនិយាយបានតាមចិត្តប៉ុន្តែកូនកូនរបស់ខ្ញុំគឺមនុស្សដែលបានរៀនសូត្រចេញមកពីបណ្ដាប្រទេសទាំងអស់ដែលដូចពេលរៀននៅ Master នៅអូស្ត្រាលីពលៈរៀននៅកាណាដាបាទគាត់រៀន Bachelor នៅកាណាដាហើយឥឡូវនេះគាត់ចូលមកបម្រើក្នុងជួរកងទ័ពដែរគាត់អត់ដឹងអីទេអត់ដឹងអីពាក់ព័ន្ធអីពីរឿងខ្ញុំទេហើយគាត់មានគ្រួសាររបស់គាត់កូនប្រពន្ធរបស់គាត់គឺជាសិទ្ធិ
របស់ប្រជាពលរដ្ឋម្នាក់ហើយគាត់មិនមែនស្ថិតនៅក្រៅការគ្រប់គ្រងរបស់ខ្ញុំទេហើយបើយកឈ្មោះខ្ញុំទៅប៉ាតលើគាត់ដូចជាយកអារីក្តាសមកប៉ាតគាត់ដឹងទេគាត់អានឹងគឺជារឿងដែលថាគាត់ចង់ធ្វើតែអានឹងគឺខ្ញុំអាណិតកោតអាណិតចៅព្រួយបារម្ភដែរថាបើគាត់ពិនិត្យតែអញ្ចឹងខ្ញុំក៏មិនធ្វើមិនគាត់នៅឃើញថាអើវាអញ្ចឹងអាណិតអសូរកូនចៅទៅប៉ុណ្ណឹងតែបើខ្ញុំព្រួយបារម្ភថាខ្ញុំតែអស់អនាគតកូនចៅឯងអានឹងខ្ញុំគិតដែរថាព្រួយប៉ុន្តែបើមើលឃើញទៅខ្ញុំក៏មិនសង្ឃឹមថានឹងឲ្យកូនចៅខ្ញុំទៅរៀនបានទៀតនៅតាមបណ្ដាប្រទេសអស់នោះដែរបើដល់ថ្នាក់អញ្ចឹងហើយនោះនឹងទៅរៀនយកមកទៅស្អីទៀតព្រោះយើងចង់ចេះចង់ដឹងចង់យល់ហើយបើទៅរៀនយកមកដល់ស្រុកយើងហើយស្រាប់តែយើងធ្វើអីបានបាទធ្វើអីបានធ្វើគេធ្វើតាមចិត្តអានោះយើងក៏បានដែរជាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធនិងនាយឧត្តមស្នីចៅភិរុនជុំវិញរឿងអាមេរិកទៅដាក់ទណ្ឌកម្មប្រឆាំងលោកនិងនាយឧត្តមនាវីទាវិញដោយសារតែបានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយធ្ងន់ធ្ងរក្នុងគម្រោងអភិវឌ្ឍនៅកំពង់ផែកងទ័ពជើងទឹករៀមចាសសូមអរគុណជាលោកនាយកទីមេត្រីជនរងគ្រោះមួយចំនួននៅតែរន្ធត់តក់ស្លុតករណីរថយន្តគ្នាស្លាប់នៅលើស្ពានកោះពេជ្រកាលពីឆ្នាំ2010ការរថយន្តគ្នានេះបណ្ដាលឲ្យមនុស្សជាង300នាក់បានស្លាប់និងរាប់រយនាក់ផ្សេងទៀតរងរបួសចាស់ជនរងគ្រោះដែលនៅមានជីវិតទាំងនោះមើលឃើញថាមូលហេតុដែលបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះគឺកើតឡើងដោយសារតែការធ្វេសប្រហែសរបស់រដ្ឋាភិបាលជាប្រធានទី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពីស្ដារជំនាញព័ត៌មាននេះដូចតទៅជនរងគ្រោះដែលនៅមានជីវិតពីព្រឹត្តិការណ៍សោកនាដកម្មនេះនៅតែមានអារម្មណ៍ភ័យខ្លាចដោយពួកគាត់មិនហ៊ានទៅចូលរួមកន្លែងដែលមានមនុស្សកកកុញច្រើននោះទេព្រោះខ្លាចជួបហេតុការណ៍ដូចនៅលើស្ពានកោះពេជ្រទៀតពួកគាត់រិះគន់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមានឧបករណ៍ចោះជួយសង្គ្រោះពលរដ្ឋទាន់ពេលវេលានោះនឹងមិនមានមនុស្សស្លាប់កជើងច្រើនបែបនេះឡើយជនរងគ្រោះម្នាក់រស់នៅខេត្តក្រចេះលោកទីនសារ៉នរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថានៅក្នុងព្រឹត្តិការណ៍នោះលោកត្រូវបានគេជន់ឲ្យដួលនៅកណ្ដាលស្ពានកោះពេជ្ររយៈពេលជាង2ម៉ោងទើបរើខ្លួនចេញរួចលោកនិយាយថាពេលនោះលោកស្ទើរតែដាច់ខ្យល់ស្លាប់ម្ដងពីព្រោះមានមនុស្សច្រើនអ្នកបានសង្កត់ពីលើគាត់ជាប់ពាក់កណ្ដាលខ្លួនប៉ុន្តែសំណាងល្អពេលនោះលោកដួលផ្កាប់មុខហើយនៅចំហៀងស្ពានធ្វើឲ្យលោកអាចច្រត់ដៃបង្ហើបខ្លួនដកដង្ហើមបាននិងរើខ្លួនចេញពីគំនរមនុស្សបុរសវ័យ28ឆ្នាំរូបនេះរំលឹកថាប្រហែល20នាទីក្រោយមកលោកបានរើខ្លួនចេញពីគំនរមនុស្សហើយបានលោតទៅក្នុងទឹកក្រោមស្ពានដើម្បីសុវត្ថិភាពមានតែផ្លូវហ្នឹងដែរជួយរកជីវិតបាននិយាយទៅអ្នកនៅពីលើជើងខ្ញុំគាត់ថាស្លាប់ហើយព្រោះឯងដេកឡើងឆ្កឹងហ្នឹងគេដួលនៅពីលើខ្ញុំឡើងឆ្កឹងហ្នឹងខ្ញុំអត់អីទេខ្ញុំងើបរកខ្លួនបានអូពេលហ្នឹងបាក់និយាយណាបងអើយនិយាយថាអាណាក់ធម្មតាព្រោះឯងមនុស្សវាច្រើនពេកនឹងមកពីខាងណាខាងនេះវាចោលអៀតគ្នារហូតដល់រហូតទាញគ្នាអីមិនកើតអីចឹងណាបងសំខាន់គឺជន់នេះគឺជន់ពីលើទៀតឯងមនុស្សចេះតែណែនណែនទៅចេះតែចូលទៅហេតុការណ៍ហ្នឹងណែនណាអាមនុស្សនៅក្រៅគេអត់ដឹងគេចេះតែចូលទៅទៀតហើយតែធ្វើឲ្យអ្នកនៅក្នុងវាបាក់ខ្ញុំគិតថាខ្ញុំអស់ជីវិតត្រឹមហ្នឹងឯងគឺជន់ក្នុងកផងជន់ក្នុងធុងផងពេលហ្នឹងខ្ញុំដាក់ដហើមចឹងដែរលោកត្រូវបានអាជ្ញាធរស្រង់ចេញពីទឹកហើយបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យក្នុងរាជធានីភ្នំពេញលោកថានៅពេលនោះលោកបានសម្រាកព្យាបាលរបួសនៅក្នុងមន្ទីរពេទ្យរយៈពេល2សប្តាហ៍ទើបជាសះស្បើយហើយក៏ត្រឡប់ទៅស្រុកកំណើតវិញនៅឯខេត្តក្រចេះលោកប្រាប់ថាចាប់តាំងពីព្រឹត្តិការណ៍នោះមកធ្វើឲ្យលោកចេះតែភ័យខ្លាចនិងមិនហ៊ានទៅដើរលេងកន្លែងដែលមានមនុស្សច្រើនកកកុញដូចនេះទេព្រោះខ្លាចជួបគ្រោះអាក្រក់ដូចពេលមុនទៀតអាហេតុការណ៍ហ្នឹងវាបដិទ្ធជាប់រហូតដល់បន់អំទូម្ដងខ្ញុំនឹកឃើញហើយដល់មកថ្ងៃហ្នឹងពេលនឹកឃើញថាដោយមនុស្សងើបពីស្លាប់មកអញ្ចឹងព្រោះខ្ញុំគិតថាពេលហ្នឹងខ្ញុំអស់ជីវិតត្រឹមហ្នឹងហើយខ្ញុំនៅក្រុមវាបងអស់គេជួនខ្ញុំពីលើមកតាំងគេជួនសម្រាប់តែងើបខ្លួនរួចរយៈពេល2ម៉ោងខ្ញុំខ្លាចវាមិនធត់ពេកពេលហ្នឹងហេតុការណ៍វាធ្វើឲ្យដិទ្ធជាប់ខាងចិត្តរហូតអញ្ចឹងតែនឹកឃើញទៅអ៊ូអរអញ្ចឹងណាស្រដៀងគ្នានេះដែរជនរងគ្រោះម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះថាលោកជាប់គាំងនៅលើស្ពានកោះពេជ្រប្រហែលកន្លះម៉ោងទើបរើខ្លួនចេញពីគំនរមនុស្សបានលោកបន្តថានៅពេលនោះលោកមិនសង្ឃឹមថានឹងមានជីវិតរស់នោះឡើយពីព្រោះមានមនុស្សជាច្រើនអ្នកបានសង្កត់ពីលើលោកជាប់ប៉ុន្តែដោយសារតែលោកដួលនៅគល់ស្ពានហើយនៅពេលនោះជនរងគ្រោះមួយចំនួនបានរើខ្លួនចេញរួចម្ដងមួយធ្វើឲ្យលោកមានចន្លោះអាចរើខ្លួនចេញរួចបានដែរបុរសវ័យ32ឆ្នាំរូបនេះនិយាយថាលោកមិនបានសម្រាកព្យាបាលនៅមន្ទីរពេទ្យនោះទេព្រោះពេលនោះលោកគ្មានរបួសស្នាមអ្វីឡើយដោយគ្រាន់តែអស់កម្លាំងនិងខ្សោះជាតិទឹកដោយសារជាប់គាំងក្នុងគំនរមនុស្ស
មានអារម្មណ៍ភ័យតែបងខ្ញុំនិយាយថាខ្ញុំឃើញតែឃើញថាបើបើសិនបើជាប់កណ្ដាលមួយទេហើយជាដូចគេដែរប៉ុន្តែសម្ដែងសំណាងយើងដើរចេញមកជីកផាត់ហ្នឹងអ្នកខ្លះគាត់និយាយថាក្រៃសំណាងតែខ្ញុំអ្នកខ្លះគេអត់មកអញ្ចឹងណាថាសំណាងក៏សំណាងដែរតែតែយើងមកជីកផាត់វិញទីជាប់មួយទេអីហ្នឹងណាវាអាចទៅដូចថាទៅដើរលេងឬក៏សប្បាយអីយ៉ាងណាខ្ញុំអត់ដែរតែខ្ញុំតាំងចិត្តពីហ្នឹងមកតែយកតែមានថាដល់ចេញហើយតែណាក៏មិនមែនថាកោះទៅយីរឿងកន្លែងទីទៅក៏ព្រឹត្តិការណ៍ជន់គ្នាស្លាប់នៅក្នុងឆ្នាំ2010ដែលចំថ្ងៃបង្ហើយនៃព្រះរាជពិធីបុណ្យអុំទូកគឺលោកកែបឈុតតិមាធ្វើជាអភិបាលក្រុងភ្នំពេញនិងលោកទូចណារ៉ុតជាស្នងការនគរបាលរាជធានីភ្នំពេញភ្លាមៗនៃហេតុការណ៍នៅលើស្ពានពេជ្រក្នុងមជ្ឈមណ្ឌលកោះពេជ្រពេលនោះមានចាស់ក្លិនឆ្អាបនិងមានគំនរស្បែកជើងខោអាវនៃអ្នកស្លាប់និងរបួសរាយប៉ាយពេញស្ពាននិងផ្ទៃច្រាំងទន្លេបាសាក់រដ្ឋាភិបាលបានបង្កើតគណៈកម្មការដោះស្រាយការងារបន្ទាន់លើករណីឧបទ្ទវហេតុនេះដោយសន្និដ្ឋានថាជាករណីជន់គ្នាស្លាប់បង្កឲ្យមានអ្នកស្លាប់353នាក់អ្នករងរបួសធ្ងន់ដែលតម្រូវយកទៅព្យាបាលនៅមន្ទីរពេទ្យមានជិត400នាក់រៀងរាល់ឆ្នាំឲ្យទៅដល់ថ្ងៃខួប22ខែវិច្ឆិកាអាជ្ញាធររាជធានីភ្នំពេញបាននិមន្តព្រះសង្ឃរៀបចំពិធីបុណ្យបង្សុកូលសូត្រមន្តឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធជនរងគ្រោះនិងបានអញ្ជើញសាច់ញាតិមកចូលរួមពិធីបុណ្យរីឯសាច់ញាតិខ្លះទៀតក៏តែងទៅអុជធូបនៅស្ទូបរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះផងដែរជនរងគ្រោះដែលនៅសេសសល់ជីវិតជឿជាក់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមានឧបករណ៍ជួយសង្គ្រោះបានទាន់ពេលវេលានោះនឹងមិនបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះនោះទេពួកគាត់បន្តថាក្រោយពេលហេតុការណ៍កើតឡើងប្រហែល2ម៉ោងទើបអាជ្ញាធរទៅដល់ដែលធ្វើឲ្យជនរងគ្រោះជាពិសេសអ្នកនៅកណ្ដាលស្ពានភ្នាក់ច្រើនសន្លប់បាត់ស្មារតីហើយអាជ្ញាធរនៅតែមិនអាចជួយសង្គ្រោះបានភ្លាមៗដែរពួកគាត់ស្នើរដ្ឋាភិបាលគួររៀបចំដាក់កងកម្លាំងសម្រាប់ជួយសង្គ្រោះនៅក្នុងពិធីបុណ្យធំៗដែលមានមនុស្សកំសាន្តច្រើនកុះករដើម្បីកុំឲ្យហេតុការណ៍បែបនេះកើតឡើងម្ដងទៀតតកតងទៅនឹងបញ្ហានេះប្រធានអង្គភិបអ្នកណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអាស៊ីសេរីថារឿងនេះមិនមែនកើតឡើងដោយសារតែការធ្វេសប្រហែសរបស់អាជ្ញាធរនោះទេគឺដោយសារជារឿងកើតឡើងដោយចៃដន្យលោកបញ្ជាក់ថាអាជ្ញាធរពាក់ព័ន្ធបានជួយអស់ពីលទ្ធភាពហើយប៉ុន្តែលោកថាការយឺតយ៉ាវនៅក្នុងការជួយសង្គ្រោះនៅពេលនោះគឺបណ្ដាលមកពីមានមនុស្សច្រើនកកកញ់ពេកធ្វើឲ្យពិបាកដល់កម្លាំងអន្តរាគមពេលនោះយើងបន្ធូរបន្ថយរឿងការធ្វើដំណើរថយមួយចំនួនក៏ប៉ុន្តែនិយាយដល់មីក្រូក៏មិនស្រាប់ព្រោះយើងធ្វើមិនវាវាយដូច្នេះវាដល់ឆ្នាំនេះហើយល្មមបញ្ចប់ហើយលុយដែលយកចែកគេទៅឲ្យហ្នឹងទៅបន់ចូលទៀនទៅឲ្យហ្នឹងគ្រប់គ្រាន់ហើយមានបាល់ខូចរឿងយោបាយទេអាហ្នឹងមិនជឿបើអ្នកគូអ្នកស្លាប់ហ្នឹងបានចំណេញពីជីវភាពពីរឿងលុយហ្នឹងឯងម្នាក់សឹង10000ជាងតែខ្លះស្ដាយទៅគូនោះមិនព្រមស្លាប់ខ្ញុំដូចមិនចង់និយាយរឿងហ្នឹងវាយូរពេកអាហ្នឹងខ្មាក់ងាប់ដុតឡើងទៅអស់ហើយរាប់ឆ្នាំហើយនៅគ្រានោះរដ្ឋាភិបាលបានចាត់ចែងបញ្ជូនសាកសពទៅតាមលំនៅឋាននៅឯស្រុកកំណើតនិងឧបត្ថម្ភថវិកាខ្ទង់ម៉ឺនដុល្លារដល់គ្រួសារសពនីមួយៗប៉ុន្តែរដ្ឋាភិបាលមិនបានចាប់អ្នកទទួលខុសត្រូវណាម្នាក់ក្នុងព្រឹត្តិការណ៍នេះយកមកដាក់ទោសឬទទួលកំហុសឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលនោះបានហៅព្រឹត្តិការណ៍នោះថាជាសោកនាដកម្មរបស់ខ្មែរបន្ទាប់ពីរបបខ្មែរក្រហមនិងបានសម្រក់ទឹកភ្នែកហើយនិយាយថាជាហេតុការណ៍អាក្រក់ដែលគ្មាននរណាម្នាក់ចង់ឲ្យកើតមានឡើងនោះទេទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាយល់ថាអាជ្ញាធរមិនត្រូវបំភ្លេចរឿងនេះឡើយពីព្រោះជាហេតុការណ៍មួយធ្វើឲ្យមានមនុស្សស្លាប់ជាច្រើននាក់ដែលអាជ្ញាធរគួរតែបន្តស៊ើបអង្កេតរកអ្នកពាក់ព័ន្ធដែលបណ្តាលឲ្យមានព្រឹត្តិការណ៍នេះកើតឡើងដើម្បីយកមកទទួលខុសត្រូវតាមច្បាប់ថាអត់មានអាជ្ញាធរណាមួយដែលទទួលដាក់ទណ្ឌកម្មឬក៏ដាក់វិន័យខាងរដ្ឋបាលឬក៏ដកចេញពីតំណែងក៏យើងអត់ឃើញមានដែរដូច្នេះនេះគឺជាការមួយដែលរដ្ឋាភិបាលមិនទាន់បង្ហាញអំពីការទទួលខុសត្រូវក្នុងកម្រិតខ្ពស់ទេហើយបើយើងប្រៀបធៀបជាមួយនឹងប្រទេសមួយចំនួនដែលគេមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់នោះក៏ថាគ្រាន់តែមានបញ្ហាតិចតួចគេអាចលាលែងឈប់ដូចជាប្រទេសជប៉ុននេះយើងឃើញថ្មីថ្មីមានរដ្ឋមន្ត្រីមាននាយករដ្ឋមន្ត្រីគេលាឈប់ហើយនៅពេលណាដែលមានបញ្ហាសូម្បីតែមានបញ្ហាគមនាគមន៍ទូតតាយផងក្រោយព្រឹត្តិការណ៍នេះមានមតិជាច្រើនលើកឡើងថាអាជ្ញាធររាជធានីភ្នំពេញដែលជាអ្នកចាត់ចែងរៀបចំពិធីបុណ្យជាតិនិងជាអ្នកធានានូវសុខសវត្ថិភាពពលរដ្ឋគួរតែចេញមុខទទួលខុសត្រូវចំពោះសោកនាដកម្មដែលបានកើតមានឡើងដោយជាត្រូវក្លាហានប្រកាសចោះចេញពីតំណែងដោយអ្នកដឹកនាំនៅតាមបណ្ដាប្រទេសមួយចំនួនដែរឬមួយរដ្ឋាភិបាលត្រូវហ៊ានដាក់ពិន័យរដ្ឋបាលចំពោះការធ្វើប្រហែសរបស់អាជ្ញាធរថ្នាក់ក្រោមរបស់ខ្លួនជាដើមជនរងគ្រោះចង់ឲ្យរដ្ឋាភិបាលរំលឹកបន់ខួបសោកនាដកម្មនេះឲ្យបានធំដុំជាងពេលបច្ចុប្បន្នដែលមានត្រឹមតែការបាំងស្កលឧទ្ទិសកុសលដល់អ្នកស្លាប់នោះចា៎នេះខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington អាស៊ី
ចាលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចាននាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា